សម្រាប់ខ្ញុំជាគណៈគ្រប់គ្រងមានមោទនភាពថ្លែងអំណរគុណដល់អាណាព្យាបាលដែលគាត់បានលើកទឹកចិត្តអរគុណដល់លោកគ្រូដឹកនាំបាទនិងគ្រូបង្វឹកគ្រប់ផ្នែកបន្ទាប់មកក៏អរគុណដល់កូនជាបេក្ខភាពពាក់ផ្ដាច់ព្រាត់តំណាងខេត្តសៀមរាបដែលធ្វើឲ្យវិទ្យាល័យដំដែកមានមោទនភាពជ័យជំនះពិតប្រាកដរបស់គាត់ទី1គឺគាត់ឈ្នះខ្លួនឯងទី2មានសមត្ថភាពនៅក្នុងការដោះស្រាយបញ្ហាទី3គាត់ផ្លាស់ប្ដូរនៅផ្នត់គំនិតរបស់គាត់ដែលគាត់មិនសូវមានភាពជឿជាក់គាត់ខ្លាយទៅជាពលរដ្ឋមួយពេញលេញដែលមានគោលដៅតែមួយដើម្បីសម្រេចបានជោគជ័យអរគុណដល់កូនសិស្សានុសិស្សនៅវិទ្យាល័យដំដែកទាំងអស់តែងតែលើកទឹកចិត្តថ្នាក់ដឹកនាំក្នុងស្រុកសូននិគមទាំងអស់ដែលបានចូលរួមសហការនិងចូលរួមលើកទឹកចិត្តទោះបីជាការងារមមាញឹកយ៉ាងណាក៏ដោយផ្ដល់ពាក្យជូនពរឲ្យកូនបេក្ខជនទទួលបានជោគជ័យយើងមានមោទនភាពខ្លាំងបានអនុវត្តតាមយន្តការរបស់ថ្នាក់ជាតិជាប្រចាំហើយយើងធ្លាប់ទទួលបានជ័យលាភីរៀងរាល់ពេលមុននឹងដំណើរការប្រកួតខ្ញុំតែងតែមានការជួបជាមួយនឹងក្មួយស្ទាបស្ទង់ក៏ដូចជាវេតម្លៃទៅលើសមត្ថភាពពួកគាត់ជាមុនផ្ដល់ជាមតិយោបល់ល្អខ្ញុំក៏សូមអរគុណដល់ថ្នាក់ដឹកនាំក្រសួងអប់រំយុវជននិងកីឡាជារៀងរាល់ឆ្នាំតែងតែចាត់ចែងឲ្យមានកម្មវិធីជជែកដេញដោលនៅក្នុងកម្រិតថ្នាក់ជាតិនេះសម្រាប់ជាការបណ្ដុះនៅសមត្ថភាពធនធានមនុស្សរបស់យើងខ្ញុំលើកទឹកចិត្តឲ្យក្មួយចេញឲ្យអស់ពីសមត្ថភាពដែលខ្លួនមានទោះបីលទ្ធផលមិនបានទទួលបានលេខ1ក៏យើងទទួលបាននៅចំណាត់ថ្នាក់លេខ2នៅក្នុងនាមជាប្រធានមន្ត្រីនេះมันមានអ្វីជាសេចក្តីតោមនោះអីជាការប្រកួតចាញ់ឈ្នះរហូតដល់ទៅបាក់ទឹកចិត្តអីទេខ្ញុំពិតជាមានមោទនភាពនិងកោតសរសើរមែនទែនចំពោះបងប្អូនទាំង10រូបដែលបានបង្ហាញអំពីភាពក្លាហានការខិតខំប្រឹងប្រែងកម្មវិធីជជែកដេញដោលនេះបានរួមចំណែកយ៉ាងខ្លាំងក្នុងការជំរុញនិងបណ្ដុះស្មារតីដល់បេក្ខជនរបស់យើងឲ្យពួកគាត់ខិតខំប្រឹងប្រែងរៀនសូត្រសម្រាប់វគ្គប្រាជ្ញប្រវត្តិនេះផងដែរសូមបងប្អូនទាំងអស់គ្នាខិតខំប្រឹងប្រែងអស់ពីសមត្ថភាពប្រកួតប្រជែងប្រកបដោយក្រមសីលធម៌និងទទួលយកលទ្ធផលដោយក្តីរីករាយហើយសូមជូនពរបងប្អូនទទួលបានជោគជ័យនិងសម្រេចអ្វីដោយបំណងបងប្រាថ្នាតាំងនាមអាដាម ម៉ាឌេលីឆេងអគ្គនាយកបាលទីក្រុងនិងខ្លួនខ្ញុំផ្ទាល់សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះប្រមុខរដ្ឋាភិបាលកម្ពុជាដែលតែងតែយកចិត្តទុកដាក់និងផ្ដល់អាទិភាពខ្ពស់ក្នុងការអភិវឌ្ឍយុវជនសូមគោរពថ្លែងអំណរគុណចំពោះអាដាម បណ្ឌិតសភាចាហុងជុនរិនឧបនាយករដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាដែលបានព្រួយផ្ដើមបង្កើតកម្មវិធីនេះឡើងក៏ដូចជាអគ្គនាយកដ្ឋានយុវជនដែលជាសេនាធិការក្នុងការអនុវត្តកម្មវិធីជជែកដេញដោលថ្នាក់ជាតិហើយក៏សូមអរគុណចំពោះបងអ្នកអាណាព្យាបាលគណៈគ្រប់គ្រងសាលាលោកគ្រូអ្នកគ្រូសិស្សានុសិស្សសាធារណជនដែលបានគាំទ្រនិងផ្ដល់កម្លាំងចិត្តជូនទៅដល់បេក្ខជនរបស់យើងទាំងអស់ទិដ្ឋផលជោគជ័យដែលឈានមកដល់ចុងក្រោយនេះគឺមានតួអង្គសំខាន់2ទី1គឺគណៈគ្រប់គ្រងលោកគ្រូដែលគាត់ចំណាយពេលវេលាចូលរួមការហ្វឹកហាត់និងផ្ដល់ជាដំបូន្មានល្អៗដល់សិស្សានុសិស្សទី2គឺអាណាព្យាបាលនេះគឺជាកម្លាំងចិត្តដ៏សំខាន់បង្ហាញឲ្យឃើញថាគឺការងារអប់រំផ្សារភ្ជាប់សាលារៀនជាមួយគ្រួសារសូមផ្ដាំផ្ញើឲ្យក្មួយដែលឈានមកដល់វគ្គប្រាជ្ញប្រវត្តិនេះគឺខិតខំប្រឹងប្រែងបន្ថែមទៀតនេះជាជោគជ័យដ៏មានតម្លៃហើយសង្ឃឹមថាថ្ងៃក្រោយក្មួយនឹងក្លាយទៅជាពលរដ្ឋសកម្មអាចនឹងយកចំណេះដឹងនឹងការជជែកដេញដោលនេះទៅចូលរួមដោះស្រាយបញ្ហាក្នុងសង្គមជាចុងក្រោយខ្ញុំបាទសូមគោរពថ្លែងអំណរគុណដល់ប្រមុខរដ្ឋាភិបាលដែលមានសម្ដេចបវរធម្មតីហ៊ុនម៉ាណែតជានាយករដ្ឋមន្ត្រីក្រសួងអប់រំក្រោមការដឹកនាំរបស់អាដាម បណ្ឌិតសភាចាអបនាយករដ្ឋមន្ត្រីដែលបានរៀបរៀងបង្កើតឲ្យមានកម្មវិធីនេះឡើងខ្ញុំសង្ឃឹមថាកម្មវិធីជជែកដេញដោលនេះពីមួយឆ្នាំទៅមួយឆ្នាំកាន់តែមានភាពសកម្មនិងមានការចូលរួមកាន់តែច្រើនទៀត